elephant ដំរីមួយក្បាលឃើញខាងដើមជាស្រៈតែហើយវាសំឡេងរបស់វា sounded របស់វាគឺជាស្រៈដូចគ្នា an elephant ណា elephant កន្លែង a នេះគឺជាសំឡេងស្រៈអញ្ចឹងបានគេដាក់ an ហ្នឹងក៏អត់ប្រើពាក្យ a ទេគេប្រើពាក្យ an ណា an elephant ដំរីមួយក្បាលបាទ an orange ណា an orange ក្រូចមួយផ្លែណា an orange ក្រូចមួយផ្លែអញ្ចឹង orange ហ្នឹងកន្លែងនេះគឺជាស្រៈដូចគ្នាហើយ an នេះគឺជា article អញ្ចឹង an orange ក្រូចមួយផ្លែបាទអូខេសួស្តីបងប្អូនប្រិមិត្តអ្នករៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយក article ដែលមាននៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសគឺ article មាន a an ហើយនិង the ណាបងប្អូនអញ្ចឹងខ្ញុំឧទាហរណ៍គោលចំនួន3នៅក្នុងប្រភេទនៃ article ហ្នឹងឧទាហរណ៍ថា he is an English teacher អញ្ចឹងបងប្អូនឃើញ he is an English teacher កន្លែង an នេះគឺជា article an នេះអមួយទៀត I am a student ណាហើយបងប្អូនឃើញពាក្យ a កន្លែងនេះទេ I am a student ខ្ញុំគឺជាសិស្សអញ្ចឹងវាជាប្រភេទនៃ article អមួយទៀត the weather is hot today ណា the weather is hot today បាទ sorry the weather is hot today the នេះគឺជាឲ្យឈ្មោះថា the article so we cannot to learn what is different between how to use an and the ដូច្នេះយើងនឹងសិក្សាតើរបៀបក្នុងការប្រើប្រាស់ពាក្យទាំងអស់នោះវាខុសប្លែកគ្នាយ៉ាងម៉េចខ្លះតោះបងប្អូនចូលមកមើលតែម្ដងបាទអូខេចឹង article ណា the article នេះយើងប្រែថាការ៉នណាបើយើងប្រែតាមនិយមន័យនៃពាក្យហ្នឹងមានន័យថាការ៉នពាក្យថាការ៉នបងប្អូនដឹងហើយគឺជា clear មួយដែលគេភ្ជាប់ណាគឺជា clear ដែលគេភ្ជាប់គេប្រើតំណាងឲ្យអីមួយគឺប្រើពាក្យ article អញ្ចឹងការ៉នអញ្ចឹងគេថាម៉េច there are two kinds of article in English ណា there are two kinds of article in English មានន័យថាការ៉ននៅក្នុងភាសាអង់គ្លេសគឺមានចំនួន2ណានៅក្នុងភាសាអង់គ្លេសការ៉នមាន2ក្នុងភាសាអង់គ្លេសបាទអូខេតោះទី1គឺថា the indefinite article ណាទី1គឺថា the indefinite article គឺ article ដែលវាអត់ច្បាស់លាស់អញ្ចឹង article ដែលអត់ច្បាស់លាស់វាមាន a ហើយនិង an ណា a និង an a និង an ហ្នឹងគឺឲ្យឈ្មោះថាជាប្រភេទនៃ indefinite article គឺជា article ដែលវាអត់បង្ហាញជាក់លាក់ឬក៏ច្បាស់លាស់បាទបងប្អូនមើលឧទាហរណ៍ថា how to use a អញ្ចឹងរបៀបក្នុងការប្រើប្រាស់ article ការប្រើប្រាស់ article a ហ្នឹងគេប្រើក្នុងទម្រង់យ៉ាងម៉េចខ្លះបាទឧទាហរណ៍ថាទី1គឺថាម៉េច use before a word beginning with a consonant អញ្ចឹងបងប្អូនចំណាំថា article a នេះគឺគេប្រើប្រាស់ណាគេប្រើប្រាស់នៅពីមុខឬក៏ផ្ដើម a consonant ផ្ដើមដោយពីមុខព្យញ្ជនៈបងប្អូនឃើញខាងដើមហើយ I am a student អញ្ចឹង student ហ្នឹងគឺវាជាពាក្យមួយដែលផ្ដើមទៅដោយព្យញ្ជនៈ student គឺជាព្យញ្ជនៈអញ្ចឹងគឺគេប្រើ article a ដែរបាទឧទាហរណ៍ណាបងប្អូនមកឧទាហរណ៍ទៅច្បាស់ណាឧទាហរណ៍ថា a man a book a boy a table អញ្ចឹង a man ហ្នឹងគឺឲ្យឈ្មោះថា consonant ជាព្យញ្ជនៈណា a man បរិសម្នាក់ a book សៀវភៅមួយក្បាលឃើញគេប្រើពាក្យ a ទេ a boy បរិសម្នាក់ boy ហ្នឹងគឺជាប្រភេទនៃ consonant ហើយគេឃើញគេប្រើពាក្យ a ទេ a table ហ្នឹងគឺជាប្រភេទនៃ consonant ដូចគ្នាអញ្ចឹង a man a book a boy a table គឺយើងប្រើ article a បាទទី2គឺការប្រើប្រាស់ article a ដដែលគឺ use before a word beginning with you sounded you ណាទី2ហ្នឹងគឺយើងប្រើប្រាស់ article a ហ្នឹងគឺនៅពីមុខដោយផ្ដើមអក្សរ u ហើយ u ហ្នឹងគឺ sounded you សំឡេង u ដែរណាបាទឧទាហរណ៍ថា a university ណាសាកលវិទ្យាល័យមួយអញ្ចឹងគេប្រើពាក្យ a ហើយណាដោយសារអីដោយសារតែពាក្យហ្នឹងគឺ u វា u នេះគឺគេបញ្ចេញសំឡេង u ណា u អញ្ចឹង university មួយទៀត a union a ហ្នឹងគឺជា article ហើយ union ហ្នឹងគឺសំឡេង u ប៉ុន្តែវាបញ្ចេញសំឡេង u
ណាអក្សរ U ប៉ុន្តែវាបញ្ចេញសំឡេង U បាទមួយទៀតបងប្អូនទី3ថាម៉េច use before a word beginning with a U sounded U អញ្ចឹងគេប្រើ article a ចំណុចទី3ហ្នឹងគេប្រើប្រាស់យ៉ាងម៉េចបងប្អូនណានៅពីមុខពាក្យដែលផ្ដើមជាមួយនឹង au ដែល sounded នឹង U ណាដែលវាបញ្ចេញសំឡេង U បាទឧទាហរណ៍ថា a European ណាជនជាតិអឺរ៉ុប a European ឃើញ au ហ៎បងប្អូនអក្សរ e ហើយនិងអក្សរ u e និង u ហ្នឹងវាបញ្ចេញសំឡេង u អញ្ចឹងកាលណាបញ្ចេញសំឡេង u គឺគេប្រើ article a ណា a European ជនជាតិអឺរ៉ុបបាទមួយទៀតណា a unique ណា a unique ហ្នឹងគឺមនុស្សប្រុសដែលគេគ្រាវណាបាទចំណុចបន្ទាប់មកទៀតចំណុចទី4ហ្នឹងគឺការប្រើប្រាស់ article a ហ្នឹងគឺមានន័យថាម៉េច use before a word beginning with o sounded one ណាមានន័យថាយើងប្រើប្រាស់នៅពីមុខពាក្យ before a word នៅពីមុខពាក្យ beginning ដែលផ្ដើមដោយអក្សរ o sounded one ដែលមានសំឡេង one ណាអក្សរ o មែនប៉ុន្តែសំឡេង one ណាបងប្អូនបាទឧទាហរណ៍ថា a one legged soldier ណា a one legged soldier ទីហ៊ានជើងមួយខាងអញ្ចឹងគេប្រើពាក្យ a មិនចឹងបងប្អូនណាអត់ប្រើពាក្យ earn បានទេដោយសារអីសំឡេងនេះសំឡេង one ណាបងប្អូន a one legged soldier ទីហ៊ានជើងមួយខាងបាទមួយទៀត a one handed girl ណា a one handed girl មានន័យថាក្មេងស្រីដៃមួយខាងក្មេងស្រីដែលមានដៃមួយខាងណា a one handed girl ក្មេងស្រីដៃមួយខាងបាទ clear បន្ទាប់មកទៀតបងប្អូនបាទមួយទៀត how to use earn ខាងដើមមិញប្រមាណទម្រង់អំបញ្ញមិញដែលខ្ញុំបញ្យល់ចែកជូនបងប្អូនហ្នឹងគឺជាការប្រើប្រាស់នៅ article a ដល់ពេលចំណុចបន្ទាប់មកទៀតគឺ how to use earn គឺការប្រើប្រាស់ article earn ម្ដងបាទអញ្ចឹងគឺថាទី1 use before a word beginning with a vowel a e i o u ចឹងការប្រើប្រាស់ article earn ហ្នឹងគឺគេប្រើប្រាស់នៅពីមុខពាក្យដែលផ្ដើមទៅដោយស្រៈ vowel ស្រៈហ្នឹងគឺស្រៈ a ស្រៈ e ស្រៈ i ស្រៈ o ស្រៈ o ស្រៈ u ណាស u បងប្អូនបាទឧទាហរណ៍ថា earn elephant ដំរីមួយក្បាលឃើញខាងដើមជាស្រៈតែហើយវាសំឡេងរបស់វា sounded របស់វាគឺជាស្រៈដូចគ្នា earn elephant ណា elephant កន្លែង a នេះគឺជាសំឡេងស្រៈអញ្ចឹងបានគេដាក់ earn ហ្នឹងក៏អត់ប្រើពាក្យ a ទេគេប្រើពាក្យ earn ណា earn elephant ដំរីមួយក្បាលបាទ earn orange ណា earn orange ក្រូចមួយផ្លែណា earn orange ក្រូចមួយផ្លែអញ្ចឹង orange ហ្នឹងកន្លែងនេះគឺជាស្រៈដូចគ្នាហើយ earn នេះគឺជា article អញ្ចឹង earn orange ក្រូចមួយផ្លែបាទបន្ទាប់មកទៀតបងប្អូនបាទអូខេបន្ទាប់មកទៀតគឺទី2ហ្នឹងគឺ use before a word beginning with a minute ណាគឺមានន័យថាយើងប្រើប្រាស់ article earn ហ្នឹងគឺជាមួយនឹងពាក្យនៅពីមុខពាក្យដែលផ្ដើមទៅដោយ minute គឺពាក្យព័ន្ធជាមួយនឹងនាទីពេលវេលាបាទឧទាហរណ៍ថា earn hour អូខេអក្សរ h ទេបងប្អូនគេអត់បញ្ចេញសំឡេង hour ទេគេអាន earn hour 1ម៉ោង earn hour 1ម៉ោងបាទ earn honor កិត្តិយសឃើញទេអញ្ចឹង earn honor កិត្តិយសបាទបន្ទាប់មកទៀតបងប្អូនបាទចំណុចមួយទៀតគឺការប្រើប្រាស់ both a and earn ម្ដងគឺការប្រើប្រាស់ទាំង a និងទាំង earn ចំណុចរួមរបស់វាគឺខ្លះ a និង earn នេះ is used for singular noun only អញ្ចឹងជារួមមកជាចំណុចរួមមកគឺ a ក៏ដោយ earn ក៏ដោយគឺត្រូវបានគេប្រើប្រាស់តែសម្រាប់នាមដែលជាឯកវចនៈតែប៉ុណ្ណោះអត់អាចប្រើជាពហុវចនៈទេណា I am an English teacher ខ្ញុំគឺជាគ្រូបង្រៀនភាសាអង់គ្លេស You are a student អ្នកគឺជាសិស្សណាដូច្នេះគឺគេប្រើទាំងអស់ហ្នឹង article earn ហ្នឹងជារួមមកគឺប្រើជាមួយនឹង singular អញ្ចឹងចំណុចទី1គឺថា use before a singular countable noun យើងប្រើប្រាស់ article a ឬក៏ earn នេះ
គឺយើងប្រើប្រាស់នៅពីមុខនាមដែលនាមហ្នឹងជា singular ដែលអាចរាប់បានថែមទៀតបាទឧទាហរណ៍ថា she has a dog ណា she has a dog នាងមានឆ្កែមួយក្បាលឆ្កែនេះគឺឲ្យឈ្មោះថា singular noun ណាឆ្កែអាចរាប់បានណាមួយក្បាល she has a dog នាងមានឆ្កែមួយក្បាលបាទបន្តមកទៀតណាទី2គឺ use before a noun complement ណាគេប្រើប្រាស់នៅពីមុខនាមដែលជានាម complement គឺនាមគេឲ្យឈ្មោះថា complement គឺនាមដែលវាបំពេញបន្ថែមឲ្យ subject នេះឲ្យ to be នេះបាទឧទាហរណ៍ថា he is a teacher គាត់គឺជាគ្រូបង្រៀនអញ្ចឹង teacher ហ្នឹងគឺគេឲ្យឈ្មោះថា noun complement នាមដែលបញ្ជាក់គេគាត់ជាអីគ្រូបង្រៀនណា he is a teacher គាត់គឺជាគ្រូបង្រៀន I'm a student ខ្ញុំគឺជាសិស្សអញ្ចឹង student នេះគឺជាប្រភេទនៃ noun complement បាទ he's an actor គាត់គឺជាតារាសម្ដែងណា he is an actor គាត់គឺជាតារាសម្ដែងអញ្ចឹង actor ក្តី student ក្តី teacher ក្តីក៏ឲ្យឈ្មោះថា noun complement បាទគឺជានាមដែលបញ្ជាក់ទៅដល់ subject ដូច្នេះវិធីសាស្ត្រក្នុងការរៀនការប្រើប្រាស់ article AAn មានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ